បាទព័ត៌មានទី1នេះគឺជាសេចក្តីប្រកាសព័ត៌មានដែលសរុបអំពីលទ្ធផលនៃជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនជាមួយនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិបាទប្រិមិត្តបានទន្ទឹងរង់ចាំលទ្ធផលនេះយូរហើយខ្ញុំក៏ចង់ដឹងដែរដូច្នេះខ្ញុំជម្រាបជូនប្រិមិត្តដើម្បីឲ្យបានដឹងនៅក្នុងកម្មវិធីនេះតែមានប្រិមិត្តមួយចំនួនប្រហែលជាបានអានហើយប៉ុន្តែខ្ញុំសូមជម្រាបទៀតពីព្រោះនៅក្នុងកម្មវិធីនេះដើម្បីឲ្យវាមានជាឯកសារហើយព័ត៌មានទី2ហ្នឹងគឺកម្ពុជាបានប្រកាសឲ្យដឹងថានឹងជួបប្រជុំណាថ្នាក់យុទ្ធភូមិភាគបន្តទៀតបាទនៅដើមខែតុលារវាងកម្ពុជាហើយនិងថៃដើម្បីពិភាក្សាអំពីបញ្ហាព្រំដែនហ្នឹងហើយព័ត៌មានទី3បាទគឺសូមផ្សាយពីសានទូតសហរដ្ឋអាមេរិកបាទជាកន្លែងរបស់ខ្ញុំរបស់អាមេរិកគឺខាងភិរៈធារីស្ដីទីហ្នឹងបានទៅជួបជាមួយនឹងខាងលោកហ៊ុនម៉ាណីចូលរួមក្នុងពិព័រណ៍ផលិតផលកម្ពុជាបាទនេះគឺជាការមួយដែលសហរដ្ឋអាមេរិកបន្តជួយហើយសូម្បីតែរឿងដោះមីនខ្ញុំគ្រាន់តែជម្រាបត្រង់តាមអ្វីដែលសេចក្តីប្រកាសព័ត៌មានបានជូននេះណាដែលកម្ពុជាជូនលុយទៅហ្នឹងប៉ុន្តែសារព័ត៌មានផ្សេងថ្ងៃនេះចុះផ្សាយគឺសរសេរល្អជាងខ្ញុំជម្រាបទៀតគាត់ថាក្នុងពេលដែលពិភពលោកក្នុងពេលដែលកាត់ជំនួយប៉ុន្តែកម្ពុជាសហរដ្ឋអាមេរិកផ្ដល់ជំនួយទៅដល់កម្ពុជាក្នុងការដោះមីនបាទគឺចំណងជើងគាត់ល្អជាងអ្វីដែលខ្ញុំជម្រាបទៀតខ្ញុំជម្រាបត្រង់ទេបាទចុះខ្ញុំចង់ឲ្យប្រិមិត្តបានដឹងរឿងការដែលសហរដ្ឋអាមេរិកជួយកម្ពុជាមកខ្ញុំនឹងជួយបង្ហាញជាបន្តទៅពេលខាងមុខនេះហើយព័ត៌មានទី3ឥឡូវនេះគឺតាមយោធាថៃ Royal Thai Army គឺគាត់ព្រមានកម្ពុជាថាមានមេតប2រូបគឺនឹងអាចធ្វើឲ្យកម្ពុជាភ័យញ័រខ្លួននៅចាំបាននេះដែលខ្ញុំធ្លាប់បានជម្រាបប្រិមត្តថាមានមេតប2រូបដែលគួរតែប្រយ័ត្នឥឡូវថៃចេញមកមែនបាទខ្ញុំប្រាប់ពីម្សិលមិញហ៎បាទមិនខ្ញុំចេះទីណាប៉ុន្តែវាក្លាវាត្រូវទៅច្រកហ្នឹងហ្មងហើយព័ត៌មានទី5នេះគឺលោកអនុធានបញ្ជាក់ហើយថានឹងធ្វើប្រជាមតិលើ MOU អនុសារណៈទាំងពីរដែលបានចុះជាមួយនឹងកម្ពុជាហើយក៏ដូចជាធ្វើប្រជាមតិក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់ថៃផងដែរបាទនេះជាព័ត៌មានដែលខ្ញុំរៀបចំជូនសម្រាប់ប្រិយមិត្តទាំងអស់គ្នាបាទអញ្ចឹងឥឡូវនេះត្រឡប់មកព័ត៌មានទី1បាទត្រឡប់មកព័ត៌មានទី1នេះគឺជាសេចក្តីជូនដំណឹងសំទោសសេចក្តីប្រកាសព័ត៌មានរបស់ខាងក្រសួងការបរទេសកម្ពុជាអំពីជំនួបរវាងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាជាមួយនឹងអគ្គលេខាធិការរបស់អង្គការសហប្រជាជាតិចឹងខ្ញុំមិនអានទាំងស្រុងទេខ្ញុំគ្រាន់តែសូមជូនសង្ខេបបាទអញ្ចឹងនៅក្នុងជំនួបដែលយើងឃើញក្នុងពេលកន្លងមកកាលពីថ្ងៃ26ណាដែលយើងមិនទាន់បានដឹងលទ្ធផលឥឡូវនេះគឺឥឡូវតាមសេចក្តីប្រកាសព័ត៌មាននេះគឺបានន័យថាលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានសរសើរកម្ពុជាដែលបានចូលរួមនៅក្នុងបេសកកម្មថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិហើយនឹងបណ្ដុះបណ្ដាលទៅដល់ប្រទេសផ្សេងផងដែរហើយនេះគឺជាគោលដៅមួយដែលជួយទៅដល់ការអភិវឌ្ឍប្រកបដោយចីរភាពគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិហើយដល់ពេលពាក់ព័ន្ធនឹងចំនួនកម្ពុជានិងថៃហ្នឹងគឺលោកអគ្គលេខាធិការអង្គការសហប្រជាជាតិក៏បានបង្ហាញសេចក្តីសង្ឃឹមថាប្រទេសជិតខាងទាំងពីរនឹងអាចដោះស្រាយបញ្ហាដោយសន្តិវិធីបាទតាមរយៈការសន្ទនានិងការបដិញ្ញាចិត្តរួមគ្នាទៅវិញទៅមកបាទអញ្ចឹងគឺគាត់ក៏បានដឹងអំពីកង្វល់របស់កម្ពុជាហើយក៏នឹងយកពីកង្វល់របស់កម្ពុជាហ្នឹងទៅឲ្យភាគីថៃឲ្យបានដឹងថាពីព្រួយគឺនៅពេលណាដែលមានចំនួនចឹងគឺភាគីទាំងពីរជាអ្នករងគ្រោះគឺសំទប់ប្រជាជនទាំងពីរជាអ្នករងគ្រោះអញ្ចឹងនេះគឺជាអ្វីដែលបានបញ្ជាក់មកហើយចំណុចផ្សេងមួយទៀតហ្នឹងគឺកម្ពុជាក៏បានបង្ហាញពីការចូលរួមរបស់អង្គការសហប្រជាជាតិជាវិជ្ជមាននៅក្នុងការដោះស្រាយបញ្ហាទាំងអស់នេះហើយកម្ពុជាបានបញ្ញាថានឹងបន្តខិតខំធ្វើយ៉ាងណាកាត់បន្ថយភាពតានតឹងហើយនឹងស្ដារទំនុកចិត្តគ្នាទៅវិញទៅមកធ្វើឲ្យមានភាពប្រក្រតីរវាងទំនាក់ទំនងរវាងកម្ពុជានិងថៃបាទនេះគឺជាអ្វីដែលខ្ញុំសង្ខេបជូនប្រិមិត្តអញ្ចឹងប្រិមិត្តដែលបានចូលអាននៅក្នុងនេះក៏បានដឹងខ្លឹមសារសរុបហើយខ្ញុំថាប្រិមិត្តគួរតែចូលអានហើយបាទជាថ្ងៃនេះភ្លើងយ៉ាងម៉េចមុខខ្ញុំក៏មកខៃល្អណាស់បាទដោយសារភ្លើងបាទអញ្ចឹង
ចឹងខ្ញុំសូមចូលរួមមកតិបន្តិចកន្លែងហ្នឹងណាកន្លែងហ្នឹងបន្តិចគឺខ្ញុំឃើញនៅសេចក្តីប្រកាសព័ត៌មាននេះពាក់ព័ន្ធជាមួយនឹងបេសកកម្មរបស់កម្ពុជាមុខខៀវចូលរួមនៅក្នុងកម្ពុជាបេសកកម្មមុខខៀវហ្នឹងខ្ញុំឃើញថាកម្ពុជានេះជាចំណុចដែលកម្ពុជាអាចនឹងប្រើប្រាស់នៅក្នុងពេលខាងមុខដែរណាក្នុងការនិយាយអំពីការទាមទារ credit របស់ខ្លួនហ្នឹងជាពិសេសកម្ពុជាមិនដែលបានខ្លាយទៅជាគេថាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិទេក្នុងពេលកន្លងមកកម្ពុជាខិតខំប្រឹងប្រែងដែរណាប៉ុន្តែអត់បានជោគជ័យប៉ុន្តែខ្ញុំថាចំណុចនេះគឺគួរតែយកមក highlight ផងអញ្ចឹងពីព្រោះខ្ញុំដូចខ្ញុំបានជម្រាបពីលើកមុនអញ្ចឹងគឺខ្ញុំមានជោគវាសនាបានក្រុមបេសកកម្មមុខខៀវនឹងលើកទី1ដំបូងគេតែម្ដងបាទដំបូងគេតែម្ដងខ្ញុំបានចូលរួមនៅក្នុងការជួនដំណើរពួកគាត់ពេលហ្នឹងយើងមានមោទនភាពនឹងកម្ពុជានៅក្នុងតំណាង UN ការពិតខាងប្រូខ្ញុំអត់មានពាក់ព័ន្ធទេប៉ុន្តែគាត់ថាពេលហ្នឹងគេអញ្ជើញអគ្គលេខាធិការអង្គការសហប្រជាជាតិមកចូលរួមនៅក្នុងពេលការជួនដំណើរហ្នឹងប៉ុន្តែលោកអគ្គលេខាធិការគាត់មកអត់បានហើយអគ្គរងហ្នឹងគឺគាត់មកអត់បានគាត់ឲ្យប្រធាន UN ប្រចាំស្រុកខ្មែរហ្នឹងទៅបាទអញ្ចឹងទៅគឺមានខ្ញុំជាអ្នកបកប្រែផងជាអ្នកមេព័ត៌មាននៅក្នុងហ្នឹងផងអញ្ចឹងកាលនោះខ្ញុំមានការរំភើបដែរណាដែលយើងបានជួបផ្នែកមួយនៃកម្មវិធីជាប្រវត្តិសាស្ត្រអញ្ចឹងហើយរំភើបមែនតើគឺពេលដែលមេយើងគាត់ថ្លែងជាភាសាអង់គ្លេសគាត់ថ្លែងជាភាសាអង់គ្លេសចប់អត់មានណាទះដៃទេណាដល់ពេលខ្ញុំបកប្រែចប់បាទគេទះដៃដូចខ្ញុំអ្នកចេញថ្លៃសន្តិកថាអញ្ចឹងបាទអញ្ចឹងខ្ញុំមានមោទនភាពដែរណាហើយអញ្ចឹងមកខ្ញុំឃើញចំណុចហ្នឹងគឺកម្ពុជាគួរតែប្រើប្រាស់ចំណុចហ្នឹងដើម្បីជាចំណុចខ្លាំងរបស់ខ្លួនទៅថ្ងៃក្រោយទៅសូមគេថាទាមទារនៅការងារមួយចំនួនសំខាន់នៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិដូចជាដែលខ្ញុំបាននិយាយពីខាងដើមនេះគឺសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិវិជាកិត្តិយសមួយដែរបាទនឹងសូមបិទវងកញ្ចក់មកវិញបន្តិចចឹងខ្ញុំឃើញកន្លែងហ្នឹងទេបានបែកធ្លាយរឿងទៅរឿងផ្សេងឡងលើទៅរឿង UN នេះតិចទៅបាទហើយព័ត៌មានទី2ឥឡូវនេះគឺតាមអ្នកនាំពាក្យរបស់ក្រសួងការពារជាតិកម្ពុជាគឺបានឲ្យដឹងថាគឺនឹងមានជំនួបរវាងយុទ្ធភូមិភាគរបស់កម្ពុជាហើយនិងថៃណាតាមផែនការហ្នឹងគឺនៅប្រជុំពីថ្ងៃទី4ដល់ទី6ខែតុលាបាទនៅខេត្តកោះកុងដែលរៀបចំធ្វើកម្ពុជាធ្វើជាម្ចាស់ផ្ទះដើម្បីពិភាក្សាគ្នាថ្នាក់ព្រំដែនគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគគឺកម្ពុជានឹងយុទ្ធភូមិភាគទី3របស់កម្ពុជាហើយនឹងថៃគឺបញ្ជាការពារព្រំដែនខេត្តចន្ទបុរីត្រាតនៃដែលជួបគ្នានៅក្នុងពេលនោះពិភាក្សាអំពីចំណុចណាដើម្បីជំរុញបើយោងតាមសេចក្តីប្រកាសព័ត៌មាននេះគឺនឹងជំរុញឲ្យមានគោលបំណងដើម្បីជំរុញឲ្យមានការបន្តអនុវត្តបទជុំបាញ់គ្នារវាងកម្ពុជានិងថៃឲ្យបានពេញលេញបាទហើយនឹងប្រកបដោយប្រសិទ្ធភាពព្រមទាំងស្វែងរកកិច្ចសហប្រតិបត្តិការជាក់ស្ដែងលើកកម្ពស់សន្តិភាពនិងសេរីភាពរវាងប្រទេសទាំងពីរបាទក៏ដូចជាការវិលត្រឡប់ទៅរកភាពដើមឡើងវិញដែរបាទនេះគឺជាអ្វីដែលខាងកម្ពុជាបានប្រកាសឲ្យដឹងតាក់ទងជាមួយនឹងជំនួបនៅក្នុងពេលខាងមុខនេះបាទខ្ញុំជម្រាបជូនប្រិយមិត្តប៉ុណ្ណឹងសង្ឃឹមថាប្រិយមិត្តអាចទទួលយកបានណាបាទហើយព័ត៌មានទី3បាទគឺពីពេលនេះតទៅអ្វីដែលកើតឡើងរវាងទូតសហរដ្ឋអាមេរិកនៅកម្ពុជាខ្ញុំនឹងយកមកជម្រាបដើម្បីឲ្យបានឃើញពីសកម្មភាពដែលសហរដ្ឋអាមេរិកបានចូលរួមដល់កម្ពុជាបាទអញ្ចឹងដូច្នេះព័ត៌មានទី3នេះគឺពាក់ព័ន្ធជាមួយនឹងខាងលោកភិរៈធារីស្ដីទីហ្នឹងគាត់បានទៅចូលរួមជាមួយនឹងកម្មវិធីដែលកម្ពុជារៀបចំឡើងគឺកម្ពុជារៀបចំពិព័រណ៍ពាក់ព័ន្ធជាមួយនឹងថាផលិតផលខ្មែរណាថាផលិតផលខ្មែរដែលថាខ្មែរធ្វើបានហើយលោកដែលទៅចូលរួមហ្នឹងគឺខាងភាគីកម្ពុជាខាងសហរដ្ឋអាមេរិកខាងខ្ញុំអាមេរិកនេះទៅនេះគឺលោកប៊ិនយ៉ាមីនជាងបាទលោកប៊ិនយ៉ាមីនជាងក៏ទៅហើយកម្ពុជាបាទកម្ពុជានោះគឺមានលោកហ៊ុនម៉ាណីដែលជាអ្នករៀបចំកម្មវិធីហ្នឹងបាទអញ្ចឹងគឺសហរដ្ឋអាមេរិកនៅតែបន្តជួយដដែលអញ្ចឹងណាហើយដូចខ្ញុំបានជម្រាបពីខាងដើមអញ្ចឹងគឺព័ត៌មានតាក់ទងជាមួយនឹងដោះមីនសហរដ្ឋអាមេរិកជួយថវិកាដោះមីនហ្នឹងសារព័ត៌មានក្រៅស្រុកនេះរាយការណ៍ធំជាងអ្វីដែលខ្ញុំគាត់ថាគាត់ផ្ដល់សារៈសំខាន់ចំពោះព័ត៌មាននេះជាងអ្វីដែលខ្ញុំជម្រាបប្រិមិត្តពេលភ្លាមទៅទៀតណាបាទគឺគាត់ថែមខាងនិយាយថាដូចជាល្អច្រើនហើយថា
កម្ពុជារបៀបដូចកម្ពុជានឹងមានសំណាងដែលក្នុងពេលដែលគេកំពុងកាត់ជំនួយកាត់អីបានន័យថាអាមេរិកកំពុងកាត់ជំនួយណាកំពុងកាត់ជំនួយបរទេសហ្នឹងស្រាប់តែកម្ពុជាទទួលបានជំនួយបន្ថែមអញ្ចឹងខ្ញុំមិនចង់យកមកបញ្ជាក់បន្ថែមតែគាត់ថាការរីកាអំពីអ្វីដែលសហរដ្ឋអាមេរិកជួយទៅដល់កម្ពុជានេះគឺទៅបានសារព័ត៌មាននៅក្រៅប្រទេសនេះគឺមើលក្នុងន័យវិជ្ជមានច្រើនបាទអញ្ចឹងខ្ញុំដែលដោយប្រិមត្តមួយចំនួនដឹងចំហខ្ញុំចង់ធ្វើយ៉ាងម៉េចឲ្យកម្ពុជាហើយនិងសហរដ្ឋអាមេរិកហ្នឹងគឺកាន់តែស្និទ្ធស្នាលជាមួយគ្នាហ្នឹងជាគោលបំណងដែលខ្ញុំចង់បានហើយបាទអញ្ចឹងបើបានអញ្ចឹងខ្ញុំសប្បាយរីករាយពីព្រោះមានមិត្តភក្តិមួយចំនួនមករយៈហ្នឹងគាត់លួចសួរគ្នាកំសេងមិនចេះដូរចំហដល់ពេលអ្នកដែលស្គាល់ខ្ញុំគាត់ថាអត់ទេអ្វីដែលគាត់ធ្វើតាំងពីដើមមកដូចឥឡូវហ្នឹងចឹងគឺគាត់ចង់ធ្វើយ៉ាងម៉េចឲ្យអាមេរិកហើយនិងកម្ពុជាហ្នឹងគឺបាទទំនាក់ទំនងកាន់តែល្អជាមួយគ្នាល្អពីមុនក៏វាល្អដែរនៅតែវានៅក្រោយឆាកច្រើនជាងឥឡូវចង់ឲ្យចេញមុខបាទបើកាលណាកម្ពុជានិងអាមេរិកបានល្អជាមួយគ្នាខ្ញុំសប្បាយបាទខ្ញុំសប្បាយមែនតើមកបាទពីពួកយើងនៅកន្លែងនេះយើងដឹងពីផលប្រយោជន៍ហើយអ្នកខ្លះក៏ថាខ្លាចចូលរួមជាមួយកម្ពុជាទៅអាចនឹងបោះបង់ចោលខ្ញុំថាកំភៃអាមេរិកក៏គាត់ទៅស្តង់ដារគាត់មកកំ plei ទំនាក់ទំនងរាប់អានគ្នាត្រឹមទៅពេលហ្នឹងគាត់និយាយពីសិទ្ធិការងារឲ្យសិទ្ធិបញ្ចេញមតិអីសេរីភាពអីហ្នឹងគាត់នឹងនិយាយកន្លែងហ្នឹងហើយដូច្នេះអាចដោះដូរទទួលបានប៉ុណ្ណាគាត់អត់ភ្លេចឲ្យរឿងហ្នឹងពីព្រោះរឿងសិទ្ធិសេរីភាពជាធិបតេយ្យហ្នឹងវានៅក្នុង DNA របស់អាមេរិកហើយដូចលោក Biden គាត់និយាយថា it's all in US DNA មកនៅក្នុងហ្នឹងហើយគឺទោះបីជារដ្ឋបាលណាក៏ដោយក៏ទៅនិយាយហ្នឹងដែរអញ្ចឹងមកថាបើកាន់តែល្អមួយគ្នាវាកាន់តែល្អសម្រាប់ប្រទេសទាំងពីរហើយនៅពលរដ្ឋកម្ពុជាផងដែរទេបាទចាំមិនមានអ្នកខ្លះយល់ពីចិត្តខ្ញុំអ្នកខ្លះគាត់នៅសង្ស័យខ្ញុំថាមានអ្នកដែលស្គាល់គាត់ថាកុំបងកំសែងតាំងពីដើមមកគាត់ថាប៉ុណ្ណឹងគាត់ចង់ធ្វើយ៉ាងម៉េចឲ្យកម្ពុជានិងអាមេរិកនឹងគឺល្អមួយគ្នាគាត់សប្បាយហើយបាទអញ្ចឹងនេះជាព័ត៌មានទី3ណាគឺព័ត៌មានទី3ដែលខ្ញុំជម្រាបជូនប្រិមិត្តបាទហើយព័ត៌មានទី4នេះបាទព័ត៌មានទី4នេះខ្ញុំដកស្រង់ពីកាសែត The Nation ពីរឿងថៃក៏ប៉ុន្តែ The Nation ហ្នឹងគឺដកស្រង់ពីខាងសេចក្តីថ្លែងពីខាងកងទ័ពជើងគោករបស់ថៃនឹងតែម្ដងបាទហើយខ្ញុំចង់ឲ្យប្រិមិត្តតាមស្ដាប់កន្លែងនេះខ្ញុំបកប្រែជូនមួយដើម្បីឲ្យដឹងបាទពីព្រោះអីអ្វីដែលខ្ញុំកត់សម្គាល់ហ្នឹងគឺថាថៃចេញមកពេលហ្នឹងគាត់គម្រាមដែរបើដូចចំណងជើងហ្នឹងគេកងទ័ពជើងគោកថៃគម្រាមវ៉នហ្នឹងគម្រាមកម្ពុជាថាអាចនឹងភ័យញ័រខ្លួនពេលដែលបានដឹងដំណឹងពេលឃើញមេបញ្ជាការយុទ្ធភូមិភាគចំនួន2គឺទី1និងទី2បាទអញ្ចឹងដូចដែលខ្ញុំបានជម្រាបអញ្ចឹងខ្ញុំជម្រាបចង់មកកាលលើកមុននោះប្រយ័ត្នមេភូមិភាគ2ដែលម្នាក់ដែលជាឡើងជំនួបផាត់ឃ្លាំងហ្នឹងគឺភូមិភាគ2ហ្នឹងហើយម្នាក់ទៀតហ្នឹងគឺយុទ្ធភូមិភាគ1យុទ្ធភូមិភាគ1របស់ថៃខ្ញុំគិតថាប្រហែលជានៅតំបន់ព្រៃច័ន្ទបាទព្រៃច័ន្ទហើយនឹងភូមិជោគជ័យហ្នឹងបាទដែលថ្ងៃមុនគាត់ទៅចេញសម្ដែងមួយឈុតមេចាស់គាត់ទៅសម្ដែងមួយឈុតđấyគាត់ចេញបាត់ទៅហ្នឹងបាទអញ្ចឹងពីហ្នឹងដែលត្រូវប្រយ័ត្នក៏ប៉ុន្តែក៏អាចមានមេតបមួយផ្សេងទៀតអាហ្នឹងអង់គ្លេសគេថា copycat ហ្នឹងគឺបានតែឃើញគេធ្វើបានអញ្ចឹងខ្លួនឯងឡើងមកចង់ធ្វើដែរដើម្បីឲ្យគេឃើញថាខ្លួនឯងខ្លាំងដែរណាអញ្ចឹងឥឡូវនេះខ្ញុំនិយាយមុនផ្សាយព័ត៌មានឥឡូវចូលព័ត៌មានតែម្ដងថាតើថៃគេរាយការណ៍យ៉ាងម៉េចអំពីបញ្ហាហ្នឹងបើតាមកសែតរបស់ថៃកសែត The Nation បានរាយការណ៍ថាគឺកងទ័ពជើងគោកថៃនៅថ្ងៃអង្គារនេះបានប្រមានទៅដល់សមាភាគីកម្ពុជាថាអាចនឹងភ័យញ័រខ្លួនចំពោះការតែងតាំងឧត្តមសេនីយ៍ដ៏មានបទពិសោធន៍ចំនួន2រូបបាទឲ្យคล้ายទៅជាមេបញ្ជាការថ្មីនៃយុទ្ធភូមិភាគទី1និងយុទ្ធភូមិភាគទី2មកនៅក្នុងសារបង្ហោះតាម Facebook ផ្លូវការរបស់កងទ័ពជើងគោកថៃបាទ Facebook ផ្លូវការទៀតណាដែលចុះនៅម៉ោង1:27នាទីល្ងាចមិញហ្នឹងនៅស្រុកខ្មែរម៉ោង1:27នាទីល្ងាចហ្នឹងគឺកងទ័ពជើងគោកបាននិយាយថាមេបញ្ជាការទាំងពីរនេះគឺជាអ្នកដែលមានបកកែខាងយុទ្ធសាស្ត្រនៅតាមព្រំដែនហើយនឹងខាងចំនួនហើយនឹងខាងធ្វើប្រតិបត្តិការដោយមានបទពិសោធន៍ក្នុងការប្រយុទ្ធយ៉ាងទូលំទូលាយបាទគឺគាត់និយាយចឹងហើយនៅក្នុងសារបង្ហោះនោះគឺគាត់បានសរសេរថាសូមជួបមុខ
មេបញ្ជាការថ្មីចំនួន2រូបនៃយុទ្ធភូមិភាគទី1និងយុទ្ធភូមិភាគទី2កម្ពុជានឹងញ័រខ្លួនហើយបើហើយគេមានគូរូបបង្ហាញពីមេតបនឹងពីធ្វើការកែតម្រង់កងទ័ពមានការដោះដូរគ្នានឹងហើយនៅក្នុងសារនោះក៏បង្ហាញអំពីរូបភាពអំពីរូបថតណារូបថតឧត្តមសេនីយ៍ទាំងពីរនឹងគឺរូបថតដូចដែលខ្ញុំបានបង្ហាញហ្នឹងគឺរូបថតហ្នឹងគេដកស្រង់ចេញពីបើឲ្យឃើញមកគឺរូបហ្នឹងគឺគេដាក់អញ្ចឹងគេបង្ហាញ9មេតបទាំងពីរហ្នឹងឲ្យកម្ពុជាបានឃើញមកឲ្យកម្ពុជាបានឃើញគឺមេតបទាំងពីរហ្នឹងគឺគេបានបង្ហាញហើយដោយមានអក្សរនៅពីក្រោមនឹងទៀតបាទអក្សរនៅពីក្រោមនឹងទៀតដាក់សេថាក្រុមពេញលេញបាទហើយនឹងធ្វើដំណើរដោយកម្លាំងពេញលេញផងដែរ full team going full steam បាទកម្លាំងពេញលេញគឺអធិបតេយ្យភាពនឹងជារឿងចម្បងដោយមានទស្សនវិស័យដោយមានចក្ខុវិស័យនិងភាពវាងវៃរហ័សហើយនឹងចំណាត់ការច្បាស់លាស់គាត់ឧត្តមមេតបគាត់អញ្ចឹងហើយនៅក្នុងសារនោះគឺបើណែនាំគឺឧត្តមសេនីយ៍ឯកចំនួន2រូបគឺទី1គឺលោក Worayus លួងស៊ូវ៉ាន់ដែលបានរៀនបញ្ចប់ថ្នាក់ចំនួនទី28នៃសាលាកងទ័ពជើងគោកបាទហើយនឹងមួយទៀតបាទគាត់ជាមេបញ្ជាការយុទ្ធភូមិភាគទី1ថ្មីរបស់ថៃបាទហើយលោកគេបង្ហាញប្រវត្តិគាត់ណាលោក Worayus ហ្នឹងគឺជាអ្នកដែលមានបទពិសោធន៍ប្រតិបត្តិការរាប់ទសវត្សរ៍មកហើយដែលធ្វើការងារនៅក្នុងខេត្តស្រះកែវហើយក៏មានចំណេះដឹងយ៉ាងទូលំទូលាយស៊ីជម្រៅអំពីទាហានរបស់កម្ពុជាផងដែរបាទហើយរូបភាពនោះក៏បានបង្ហាញលោកឧត្តមសេនីយ៍មួយទៀតគឺឧត្តមសេនីយ៍ឯកវីរយុទ្ធផាក់សិបបាទដែលបានរៀនចប់នៅចំនួនទី26ផងដែរជាមេបញ្ជាការថ្មីនៃយុទ្ធភូមិភាគទី2របស់ថៃបាទហើយបើយោងតាមកងទ័ពជើងគោកថៃហ្នឹងគឺលោកវីរយុទ្ធហ្នឹងគឺជាអ្នកដែលមកពីតំបន់ឦសាន North East ម្នាក់ឦសានហើយមានបទពិសោធន៍បាទនៅតំបន់ភូមិភាគខាងក្រោមនេះតាមបណ្ដាខេត្តនៅភាគខាងក្រោមហើយគាត់បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងចំនួនរវាងកម្ពុជានិងថៃនាពេលថ្មីនេះដោយធ្វើការងារជាមួយនឹងគណៈកម្មាធិការព្រំដែនចម្រុះព្រំដែនហើយនឹងគណៈកម្មាធិការព្រំដែនថ្នាក់ភូមិភាគហើយនឹងតំបន់បាទនឹងគណៈកម្មការព្រំដែនទូទៅបាទលោក Worayus ហ្នឹងគឺនឹងទទួលតំណែងនេះចាប់ផ្ដើមពីថ្ងៃទី1ខែតុលាដោយជំនួសលោកឧត្តមសេនីយ៍អមរិតប៊ុនស៊ូយ៉ាបាទលោកតាមួយដែលទៅសម្ដែងមួយឈុតបុណ្យកត់ជប់ហ្នឹងដែលលោកប៊ុនស៊ូយ៉ានេះនឹងខ្លាចទៅជាបាទជំនួយការរបស់អគ្គមេបញ្ជាការកងទ័ពហើយតាមប្រភពនានាបានពិពណ៌នាលោក Worayus ហ្នឹងថាជាសមាជិកនៃក្រុមបូរផាផាយ៉ាក់គឺបានន័យថា Eastern Tiger ពួកខ្លាខាងកើតក៏កម្លាំងខ្លាខាងកើតដែលជាក្រុមមួយមានប្រវត្តិខ្លាំងក្លានៅក្នុងការដោះស្រាយបញ្ហាចំនួនជាមួយនឹងកម្ពុជានិងថៃហើយលោកវីរយុទ្ធវិញគឺបានជំនួសតំណែងលោកឧត្តមសេនីយ៍ឯកប៊ុនស៊ីនផាត់ខ្លាំងដែលចូលនិវត្តន៍នៅថ្ងៃទី30ខែកញ្ញានៅថ្ងៃនេះហើយការងាររបស់គាត់ហ្នឹងគឺចាប់ផ្ដើមនៅតំបន់ភាគឦសានហ្នឹងខាងក្រោមហើយដែលមានចំណេះដឹងយ៉ាងច្បាស់លាស់អំពីតំបន់ព្រៃភ្នំហើយជាពិសេសនៅតំបន់អានសេះចុងអានម៉ាបាទហើយនឹងនៅផាមួអេដេង Cliff បាទនៅភាសាខ្មែរមកខ្ញុំមិនដឹងដែរណាបាទហើយគាត់មានប្រវត្តិជាអ្នកដែលទទួលបាននៅការផ្ទុយតំណែងយ៉ាងរលូនហើយនឹងមានតួនាទីយ៉ាងសកម្មនៅក្នុងប្រតិបត្តិការនិងរៀបផែនការជាមួយនឹងលោកប៊ុនស៊ិនបាទដូច្នេះនេះគឺជាការមួយដែលបាទថៃបានបង្ហាញមេតបរបស់ខ្លួនអញ្ចឹងគឺមួយម៉ាត់ណាក៏ថៃគាត់និយាយអំពីការអាងដែលវាបហាដែរណាប៉ុន្តែដល់ពេលដែលរឿងកើតឡើងពេលណាក៏គាត់ថាគាត់រងគ្រោះរហូតបាទអញ្ចឹងបានថាបើខ្ញុំ
ធ្វើការងារនៅខាងជាមួយនឹងពួកយោធាហ្នឹងគឺត្រូវចាត់ថតទុកអ្វីប៉ុស្តិ៍របស់ខាងពួកថៃហ្នឹងបាទឲ្យដឹងថាមួយម៉ាត់ណាក៏គាត់គម្រាមមួយម៉ាត់ណាក៏គាត់ប្រអួតពីសាច់ដុំដែរបាទកម្ពុជាវិញមួយម៉ាត់ណាក៏យើងលើនិយាយពីការដោះស្រាយបញ្ហាដោយសន្តិវិធីបាទមិនបង្កហេតុជាមុនទេដល់តែពេលមានរឿងគាត់ថាកម្ពុជាបង្កហេតុជាមុនរហូតបាទអញ្ចឹងនេះគឺជារឿងមួយដែលយើងត្រូវចងចាំផងដែរណាបាទអញ្ចឹងឥឡូវគាត់បង្ហាញមុខហើយដោយដែលខ្ញុំបានជម្រាបពីខាងដើមប្រយ័ត្នមេតបទាំងពីរហ្នឹងហើយក៏ប៉ុន្តែក៏ត្រូវប្រយ័ត្នអ្នកដទៃទៀតដែរនៅភាសាអង់គ្លេសគេថា copycat ហ្នឹងគឺពួកហ្នឹងចង់ធ្វើតាមដើម្បីប្រអួតសាច់ដុំដែរប៉ុន្តែខ្ញុំមិនស្គាល់ភូមិសាស្ត្រនៅកន្លែងហ្នឹងយ៉ាងម៉េចទេណាខ្ញុំអត់ដែរដឹងបើយើងពេលមានកន្លែងខ្លះវាអាចនឹងជាលក្ខណៈបង្កហេតុបានឲ្យពួកនឹងមានឱកាសអីចឹងទៅបាទខ្ញុំជឿថាខាងកម្ពុជាគេដឹងកិច្ចការអស់ហ្នឹងបាទនៅមេតបបទពិសោធន៍ហ្នឹងបាទខ្ញុំចង់និយាយប៉ះពាល់ការងារគេយោធាហ្នឹងវាមិនជារឿងល្អបាទអញ្ចឹងនេះជាព័ត៌មានទី4ដែលខ្ញុំជ្រើសរើសជូនប្រិយមិត្តទាំងអស់គ្នាហើយព័ត៌មានទី5បាទព័ត៌មានទី5គឺតកតងជាមួយនឹងរឿងនយោបាយវិញម្ដងរឿងនយោបាយហ្នឹងគឺលោកអនុทินគាត់បញ្ជាក់យ៉ាងច្បាស់ទៀតហើយនៅថ្ងៃអង្គារនេះថាគាត់នឹងធ្វើប្រជាមតិតកតងជាមួយនឹងអនុសារណៈទាំងពីរដែលបានចុះជាមួយនឹងកម្ពុជាបាទអញ្ចឹងខ្ញុំសូមដកសងពីសារព័ត៌មាន Nation នេះមកជម្រាបជូនប្រិយមិត្តម្ដងទៀតគឺនាយករដ្ឋមន្ត្រីថៃលោកអនុทินច័ន្ទវីរកុលបានបញ្ជាក់នៅថ្ងៃអង្គារនេះថារដ្ឋាភិបាលមានផែនការក្នុងការរៀបចំប្រជាមតិមួយដើម្បីលុបចោលនៅអនុសារណៈស្ដីពីការយោគយល់ដែលមានរឿងចម្រូងចម្រាសចំនួន2ជាមួយនឹងកម្ពុជាដែលពាក់ព័ន្ធជាមួយនឹងព្រំដែនជើងគោកព្រំដែនគោកនិងព្រំដែនទឹកជាមួយនឹងកម្ពុជាលោកអនុทินបាននិយាយថាផ្ទាល់ខ្លួនគាត់គឺគាត់ចង់លុបចោលនៅកិច្ចព្រមព្រៀងនេះប៉ុន្តែលោកបានទទូចថាគាត់ចង់ឲ្យមានការពិគ្រោះយោបល់ជាមួយនឹងមហាជនហើយកិច្ចព្រមព្រៀងអនុសារណៈទាំងពីរនេះគឺមានអនុសារណៈឆ្នាំ2000ដែលនិយាយអំពីព្រំដែនគោកការកំណត់ខណ្ឌសីមាព្រំដែនគោកគេហៅថា MOU 43ហើយនឹងអនុសារណៈស្ដីពីការយោគយល់ឆ្នាំ2001 MOU ឆ្នាំ2001ដែលពាក់ព័ន្ធជាមួយនឹងការទាមទារលើដែនទឹកដែលត្រួតស៊ីគ្នានឹងហៅថា MOU 44ហើយការធ្វើប្រជាមតិនេះគឺស្របគ្នាជាមួយនឹងការធ្វើប្រជាមតិពាក់ព័ន្ធជាមួយនឹងការសរសេរឡើងវិញនៅរដ្ឋធម្មនុញ្ញសម្រាប់ការបោះឆ្នោតលើកក្រោយបាទមានបើតាមការបញ្ជាក់របស់លោកឧបនាយករដ្ឋមន្ត្រីបូវ៉ាន់សាក់អ៊ូវ៉ានូក៏បានបង្ហាញថានៅក្នុងអំឡុងពេលពិភាក្សាអំពីគោលនយោបាយនៅថ្ងៃច័ន្ទនេះគឺរដ្ឋាភិបាលមានគម្រោងដើម្បីបញ្ចូលការធ្វើប្រជាមតិអំពី MOU នឹងជាមួយនឹងការធ្វើប្រជាមតិអំពីរដ្ឋធម្មនុញ្ញដើម្បីសរសេរឡើងវិញនឹងផងដែរបាទគឺធ្វើយ៉ាងណាឲ្យបានទាន់សម្រាប់ការបោះឆ្នោតនៅពេលលើកក្រោយនេះហើយលោកវ៉ាន់ប៊ុនសាក់នឹងបានកត់សម្គាល់ថាការធ្វើប្រជាមតិថ្នាក់ជាតិហ្នឹងគឺតាមធម្មតាចំណាយលុយអស់6លានបាតបាទដូច្នេះបើកាលណាធ្វើពីបញ្ចូលគ្នាអញ្ចឹងទៅវាអាចសន្សំលុយសាធារណជនបានក្នុងការធានាឲ្យមានមហាជនចូលរួមយ៉ាងទូលំទូលាយលោកអនុทินវិញបាននិយាយថារដ្ឋាភិបាលនឹងធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងគណៈកម្មាធិការរៀបចំការបោះឆ្នោតនិងក្រសួងមហាផ្ទៃដើម្បីរៀបចំការផ្សព្វផ្សាយឲ្យយល់ដឹងអំពីការធ្វើប្រជាមតិទាំងពីរនេះបាទហើយអ្នកបោះឆ្នោតនឹងទទួលបានសញ្ញាឆ្នោតចំនួន4បាទទី1គឺមានតកតងជាមួយនឹងសមាជិកសភាមួយទៀតតកតងជាមួយនឹងបញ្ជីសមាជិកសភាមួយទៀតតកតងជាមួយនឹងការធ្វើប្រជាមតិរដ្ឋធម្មនុញ្ញនិងមួយទៀតគឺការធ្វើប្រជាមតិអំពីអនុសារណៈនៃការយោគយល់នេះនាយករដ្ឋមន្ត្រីបានផ្ដល់អំណះអំណាងថាអនុសារណៈស្ដីពីការយោគយល់ទាំងពីរនេះគឺបានចុះហត្ថលេខាអស់រយៈពេលជាង2ទសវត្សរ៍មកហើយមិនបានហាមឃាត់មិនបានទប់ស្កាត់មិនឲ្យមានការប៉ះទង្គិចគ្នាឬក៏ដោះស្រាយចំនួននោះទេបាទតាមសម្ដីរបស់គាត់គឺគាត់សង្កត់ធ្ងន់ថាក្នុងគណៈពេលដែលគណៈរដ្ឋមន្ត្រីនេះគឺមានអំណាចនៅក្នុងការលុបចោល MOU ភ្លាមក៏ប៉ុន្តែខ្លួនគឺពេញចិត្តក្នុងការឲ្យសាធារណជនចូលរួមបាទ
ហើយនេះគឺមិនមែនជារឿងការទម្លាក់ការទទួលខុសត្រូវទៅលើប្រជាពលរដ្ឋនោះទេប៉ុន្តែគឺជាការគោរពសម្លេងប្រជាពលរដ្ឋបាទហើយឥឡូវនេះគឺខាងគណៈកម្មការសភានឹងកំពុងតែពិនិត្យមើលទៅលើអនុសារៈទាំងពីរនេះហើយមុននឹងការធ្វើប្រជាមតិផងដែរបាទហើយលោកអនុទានបញ្យល់ថារដ្ឋាភិបាលនឹងរងចាំឲ្យមានគណៈកម្មការពិសេសរបស់ខាងសភានឹងដើម្បីបញ្ចប់ការងាររបស់ខ្លួនសិនមុននឹងបាទខ្លួនចាប់ដើមធ្វើប្រជាមតិបាទនេះគឺជាអ្វីដែលភាគីថៃនឹងធ្វើមកចឹងខ្ញុំជម្រាបជូនប្រិយមិត្តទាំងអស់គ្នាអញ្ចឹងមានអ្នកធ្វើ comment DJ VK ហ្នឹងគាត់ថាបាទខ្ញុំយល់ស្របហ្នឹងហើយគាត់ថាអនុទិនខ្លាចឆ្លាតបែបខូចថាធ្វើអញ្ចឹងដើម្បីសន្លឹកឆ្នោតដើម្បីយកបន្ទុកប្រជាជនសៀមដើម្បីបោះឆ្នោតឲ្យបោះឆ្នោតឲ្យវាពេលរដ្ឋាភិបាលបោះឆ្នោតថ្មីបាទខ្ញុំយល់ស្របនៅខ្ញុំចង់និយាយចឹងដែរអញ្ចឹងអរគុណច្រើន DJ វិជ្ជការណាបាទគឺអញ្ចឹងបាទគឺឥឡូវនេះរឿងព្រំដែននេះវាคล้ายទៅជាចំណាប់ខ្មាំងនៃរឿងនយោបាយផ្ទៃក្នុងរបស់ថៃបាទតាំងពីដើមទីមកឥឡូវនេះយើងឃើញកាន់តែច្បាស់ហើយបាទនៅរឿងអស់ហ្នឹងអញ្ចឹងបានថាខ្ញុំនិយាយហើយនិយាយទៀតបាទក្នុងពេលដែលគេកំពុងតែចាប់យើងធ្វើចំណាប់ខ្មាំងយើងគួរតែងាកមកជួយខ្លួនស្រុកយើងសិនទៅបាទកុំឆ្ងាញ់នឹងចូលដៃចូលជើងជាមួយថៃមកវាយប្រទេសខ្លួនឯងវិញនឹងវាមិនមែនជារឿងល្អទេក្នុងពេលនេះនោះបាទអញ្ចឹងឥឡូវនេះមានរឿងមួយទៀតបាទរឿងមួយទៀតគឺខ្ញុំនឹងជ្រាបពេលដើម្បីចែករំលែកជូនប្រិយមិត្តផងដែរឲ្យដឹងពីរឿងនេះគឺកាសែត The New York Times ដែល New York Times ក៏បានចេញផ្សាយនៅថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងអាវុធដែលថៃសំទោសដែលចិនផ្ដល់មកលក់មកឲ្យកម្ពុជានិងថៃហ្នឹងបាទបើតាមកាសែតរបស់ New York Times នេះគឺផ្អែកទៅលើរបាយការណ៍ស៊ើបអង្កេតរបស់ថៃដែលផ្ដល់ឲ្យកាសែតហ្នឹងអញ្ចឹងឥឡូវនេះនៅក្នុងបញ្ហានេះវាឈានទៅដល់ដំណាក់កាលមួយទៀតគឺការប្រើបណ្ដាញឃោសនាសង្គ្រាមព័ត៌មានចូលហ្នឹងណាបាទអញ្ចឹងគឺខ្ញុំបានមើលអត្ថបទនោះទូមិនតបានមើលចប់ទេអញ្ចឹងបានន័យថាទាហានថៃឥឡូវនេះគាត់ប្រើបណ្ដាញសារព័ត៌មានអន្តរជាតិហើយផ្សាយព័ត៌មានអន្តរជាតិដើម្បីផ្សាយពីរឿងហ្នឹងហើយលោកស្រីមួយនោះគាត់សរសេររឿងលើកមុននោះគឺមានលក្ខណៈល្អសម្រាប់ស្រុកខ្មែរឥឡូវនេះថៃគាត់ឃើញអញ្ចឹងគាត់ចាប់យកគាត់ឲ្យព័ត៌មានស៊ើបការសម្ងាត់ហ្នឹងទៅលោកស្រីហ្នឹងឥឡូវគាត់សរសេរវិញហើយគាត់សរសេរមករបៀបងាកបន្តិចអញ្ចឹងបើសិនជាទនេខ្ញុំនឹងរៀបបកប្រែអត្ថបទហ្នឹងជូនប្រិមិត្តហើយមានចំណុចខ្លះមិននិយាយមិនសូវល្អពីកម្ពុជាទេប៉ុន្តែខ្ញុំសូមចិត្តប្រិមិត្តពេលដែលស្ដាប់ហ្នឹងគឺដើម្បីទទួលយកជាចំណេះដឹងតែដើម្បីឲ្យចង់ដឹងបាទតើតើនឹងរឿងនេះខ្ញុំផ្ដល់យោបល់បន្តិចបាទយោបល់បន្តិចអញ្ចឹងហើយបានថាការប្រើសារព័ត៌មានហ្នឹងគឺវាសំខាន់ដែរអញ្ចឹងវាមានពីរទៅវិញទៅមកនេះចូលដល់ក្នុងវគ្គចែករំលែកបទពិសោធន៍ទេណាបាទពឹងព័ត៌មានចាប់ប៉ុណ្ណេះហើយឥឡូវចូលដល់វគ្គចែករំលែកបទពិសោធន៍ហ្នឹងអញ្ចឹងនៅក្នុងការងារព័ត៌មានហ្នឹងវាមានពីរបាទទាំងអ្នកសារព័ត៌មានខ្លួនឯងហ្នឹងត្រូវពង្រឹងខ្លួនឲ្យទៅជាមនុស្សមួយដែលគេទុកចិត្តដែលគេអាចផ្ដល់ព័ត៌មានសម្ងាត់ព័ត៌មានណាធំរឿងធំឲ្យយើងមកបាទគឺសំខាន់ណាស់ក្រមសីលធម៌និងការគោរពប្រភពរបស់យើងហ្នឹងគឺមិនឲ្យបែកធ្លាយចេញទេគឺយើងអាចរក្សាប្រភពរបស់យើងគេទុកចិត្តយើងគេអាចផ្ដល់ព័ត៌មានឲ្យយើងបាទតាំងពីខ្ញុំនៅ AFP គឺយើងអាសាបាននៅភាសាភាសាហៅ scoop បាទ scoop នឹងគេឲ្យយើងអញ្ចឹងបាទហើយអានឹងយើងអ្នកសារព័ត៌មានត្រូវពង្រឹងខ្លួនដើម្បីបានព័ត៌មានអញ្ចឹងហើយអ្នកមន្ត្រីព័ត៌មានរបស់រដ្ឋាភិបាលក៏គេមើលដែរថាតើអ្នកណាគេអាចទុកចិត្តបានគេឲ្យព័ត៌មានហ្នឹងទៅដែរដើម្បីរក្សាប្រភពឲ្យគេមិនឲ្យបញ្ហាគេទោះបីជាគេប្រើយើងក៏ដោយប៉ុន្តែយើងអ្នកសារព័ត៌មានក៏បានព័ត៌មានខាងគេនោះក៏បានប្រយោជន៍ទៅវិញប៉ុន្តែគេបានទទួលផលអ្វីមួយទូយ៉ាងដូចជាក្នុងរឿងដែលខ្ញុំនឹងជម្រាបជូននៅពេលក្រោយនេះខ្ញុំដករូបនេះចេញកុំឲ្យវាចូលណាគឺសារយោធាថៃគាត់ប្រើសារព័ត៌មាន New York Times ណាគឺគាត់ឲ្យលួចឲ្យរបាយការណ៍ស៊ើបការសម្ងាត់នឹងតែម្ដងទៅ New York Times គាត់ធ្វើកិច្ចការនឹងទៅពាក់ព័ន្ធជាមួយនឹងកម្ពុជានាំអាវុធចូលពីចិនមកហ្នឹងបាទគាត់និយាយចឹងនេះជារឿងសំខាន់ណាស់រឿងសំខាន់ណាស់អញ្ចឹងត្រូវឲ្យបានដឹង